សួស្តីដល់គ្នាស្វាគមន៍មកកាន់ Ice នេះគឺជាភាគទី2របស់រឿង Teach You a Lesson ភាគនេះចាប់ផ្ដើមឡើងដោយវីដេអូជាច្រើនត្រូវបានបែកធ្លាយទៅលើអ៊ីនធឺណិតទាំងវីដេអូដែលជូនហងនិងប៉ពួករបស់គេដើរប៊ូលីសដតេហើយនិងវីដេអូដែលហាជីនបដៅពួកប៊ូលីទាំងអស់នោះអ្នកខ្លះនៅពេលដែលឃើញវីដេអូដឹងថាពួកកូនសិស្សដែលត្រូវបានហាជីនវាយនោះគឺជាពួកប៊ូលីដែលធ្វើបាបសិស្សដតេនោះទេពួកគេយល់ថាវាពិតជាស័ក្តិសមខ្លាំងមែនទែនប៉ុន្តែចំពោះអ្នកខ្លះទៀតវិញអត់ពេញចិត្តខ្លាំងមែនទែនរហូតដល់ថ្នាក់នាំគ្នាប្រមូលផ្ដុំដើម្បីតវ៉ាឲ្យលុបចោលនៅមន្ទីរការពារសិទ្ធិអប់រំទៀតផងពួកអ្នកកសែតនាំគ្នាតាមសួរលោកកាំងសុកថាការដែលលោកបង្កើតអង្គភាពមកឲ្យដើរវាយសិស្សឲ្យបែបហ្នឹងលោកឯងអត់យល់ថាជ្រុលឬក៏រំលោភសិទ្ធិមនុស្សអីពេកទេលោកកាំងសុកក៏បកស្រាយតទៅវិញថាវិស័យអប់រំនៅកូរ៉េឥឡូវធ្លាក់ចុះខ្លាំងមែនទែនដោយសារសាលាជាច្រើនវាคล้ายទៅជាកន្លែងដែលសិស្សធ្វើការរំលោភបំពានទៅកាន់អ្នកដទៃបង្កើតជាក្រុម gangster ហើយអីផ្សេងលើពីហ្នឹងក៏មានដែរនៅពេលដែលសិស្សអត់គ្រប់គ្រូបែបហ្នឹងការអប់រំវានឹងធ្លាក់ចុះបែបហ្នឹងហើយអញ្ចឹងគាត់យល់ថាការដែលគាត់បង្កើតក្រុមមកមួយដើម្បីបដៅសិស្សឲ្យត្រង់ជួរមកវិញវាអត់មានអីទាស់ខុសនោះទេលោកគីតេនិងក្រុមការងាររបស់គាត់ពីរនាក់ទៀតកំពុងតែមើលព័ត៌មានដែលគេផ្សាយអំពីបទសម្ភាសន៍របស់លោកកាំងសុកនោះនោះគ្នាសប្បាយចិត្តខ្លាំងមែនតើពីព្រោះថាលោកគីតេនេះគឺជាអ្នកដែលនៅប៉ាក់មួយទៀតទេហើយសប្បាយចិត្តខ្លាំងណាស់ក៏ដោយសារតែយល់ថាកាំងសុកកំចាត់វាងភៀលដែលជាអ្នកប៉ាក់ជាមួយខ្លួនឯងធ្វើឲ្យគាត់នេះនឹងកាន់តែងាយស្រួលរកសន្លឹកឆ្នោតនៅពេលដែលបោះឆ្នោតខាងមុខនេះប៉ុន្តែពួកគាត់ក៏មានការបារម្ភផងដែរថាឥឡូវ ERPB នេះចាប់ផ្ដើមមានប្រជាប្រិយម្ដងបន្តិចហើយខ្លាចថាបើសិនជាទុកបន្តបែបហ្នឹងទៀតនៅថ្ងៃមុខអាចនឹងបង្កជាបញ្ហាធំដល់ខាងពួកគេមិនខានទេអញ្ចឹងទៅលោកគីតេនិងក្រុមការងាររបស់គាត់ក៏ចាប់ផ្ដើមរកចំណុចខ្សោយដើម្បីត្រៀមចាត់ការ ERPB ហ្នឹងហើយនៅចុងបន្ទាប់ក៏មកដល់វិទ្យាល័យមួយទៀតដែលមានឈ្មោះថាគុន High Tech ដោយវិទ្យាល័យមួយនេះគេអត់បង្រៀនទូទៅដោយវិទ្យាល័យដទៃនោះទេគឺគេផ្ដោតទៅលើវិស្វកម្មរថយន្តហើយនិងអគ្គិសនីប៉ុន្តែវិទ្យាល័យមួយនេះមានកេរ្តិ៍ឈ្មោះបោះសម្លេងខ្លាំងមែនទែនថានរណារៀននៅទីហ្នឹងគឺសុទ្ធសឹងតែជាក្រុម gangster ដោយគ្រូជាច្រើនអត់ចង់ទាំងហ៊ានមកធ្វើការនៅទីហ្នឹងផងពីព្រោះថាសិស្សនៅទីនេះហ៊ានវាយដល់ទាំងគ្រូខ្លួនឯងទៅទៀតនៅខ្លោងទ្វារសាលានេះសិតតែទង់ស្អីដែលបញ្ជាក់អំពីក្រុម gangster របស់ពួកគេនៅក្នុងទីធ្លាសាលាសុទ្ធតែសម្រាមហើយនៅក្នុងបរិវេណអគារទាំងអស់នេះសុទ្ធសឹងតែថ្នាំពណ៌ដែលកូនសិស្ស gangster ទាំងអស់នោះយកមកបាញ់ធ្វើហាក់បីដូចជាអគារទាំងអស់នេះគឺជាអគារដែលគេទុកចោលយ៉ាងចឹងនៅពេលនេះតួអង្គរបស់យើងថ្មីម្នាក់នេះដែលមានឈ្មោះថា Hyundai គេក៏ជាអធិការដែលមកពីមន្ទីរការពារសិទ្ធិអប់រំដែរប៉ុន្តែបន្លំខ្លួនធ្វើជាសិស្សដើម្បីធ្វើការមកស៊ើបអង្កេតស្ថានភាពផ្សេងនៅក្នុងវិទ្យាល័យមួយនេះដោយគ្រាន់តែចូលមកដល់ក្នុងខ្លោងទ្វារសាលានេះស្បែកជើង Air Force ជាទីស្រឡាញ់របស់គេនេះក៏ត្រូវបានសិស្សដទៃទៀតដណ្ដើមយកទៅបាត់នៅពេលដែលចូលទៅដល់ក្នុងសាលាបន្តិចទៀតគេក៏ជួបជាមួយនឹងសិស្សសក់វែងម្នាក់នេះដែលមានឈ្មោះថា Inbom ក៏រកវាយគេភ្លាមតែម្ដងប៉ុន្តែគេក៏ដកលុយមកឲ្យប្រាប់ថានេះគឺជាថ្លៃការពារដែលធ្វើឲ្យ Inbom ឡើងចង់វាយគេវិញដល់ពេលដែល Hyundai ចូលទៅដល់ក្នុងថ្នាក់របស់គេឃើញថាវាកាន់តែយ៉ាប់ជាងនឹងទៅទៀតពីព្រោះថាសិស្សអត់មានគ្រប់គ្រូទាល់តែសោះដោយពួកគេអង្គុយជក់បរិយធ្វើមិនដឹងអ្នកខ្លះដាក់ជើងលើតុអីទៀតផងដល់ពេលដែលគ្រូចាប់ផ្ដើមបរៀនណាក៏នាំគ្នានិយាយថាពួកគេអាចបានយកសៀវភៅរៀនមកផងហ្នឹងអញ្ចឹងរៀនមកយើងគ្រូនេះខំនិយាយថាអត់អីបើអត់យកមកចាំគាត់អានមេរៀនឲ្យស្ដាប់ប៉ុន្តែម្នាក់នេះដែលមើលទៅគឺជាមេក្រុមប្រចាំថ្នាក់ហ្នឹងឈ្មោះថាសឹងហានក៏តបទៅកាន់គ្រូនេះវិញថាអត់សៀវភៅអញ្ចឹងរៀនមិនកើតលោកគ្រូឯងទៅ copy ឲ្យពួកយើងបន្តិចមកខ្លាច survival លោកគ្រូនេះក៏រត់ទៅ copy សៀវភៅឲ្យដល់ពេលដែលចាញ់លេងសង្ហានក៏នាំកូនចៅរបស់គេនេះទៅវាយជាមួយនឹងកូនចៅរបស់ Inbom ដោយសារតែ Inbom នេះក៏ជាមេធំនៅក្នុងសាលានេះដូចគ្នាហើយយើងក៏មកស្គាល់ឲ្យកាន់តែច្បាស់អំពីឋានៈអីផ្សេងនៅក្នុងសាលាមួយនេះដោយលោកគ្រូយូនេះយល់ទៅកាន់ហាជីនថានៅក្នុងសាលានេះមានសិស្សម្នាក់ដែលអាយុក្មេងនោះទេប៉ុន្តែដោយសារតែគេរស់ស៊ីខុសច្បាប់ចឹងទៅមានលុយច្រើនមែនតើហើយគេក៏មានទំនាក់ទំនងជាមួយនឹងក្រុម gangster នៅពិភពលោកខាងក្រៅច្រើនផងដែរចឹងទៅបានជាធ្វើឲ្យពួកសិស្សសាលាដទៃទៀតនេះគ្រប់ខ្លាចសិស្សម្នាក់ហ្នឹងមែនតើដោយសិស្សម្នាក់ហ្នឹងមានឈ្មោះថា Kwon Yok ហើយគេអត់សូវដែរមកសាលានោះទេបន្ទាប់ពីហ្នឹងមានសិស្ស2នាក់ទៀតដែលមានឋានៈធំម្នាក់គឺសង្ហានហើយម្នាក់ទៀតគឺ Inbom ពីរក្រុមនេះសពថ្ងៃកំពុងតែប្រជែងគ្នាខ្លាំងមែនទែនពីព្រោះពួកគេចង់ធ្វើជាកូនចៅរបស់ Kwon Yok ដោយ Kwon Yok នឹងដាក់លក្ខខណ្ឌមកថាបើសិនជាក្រុមណាមួយវាយឈ្នះក្រុមមួយទៀតក្រុមនោះនឹងត្រូវបាន Kwon Yok រើសយកមកធ្វើជាកូនចៅរបស់គេមិនខានទេអូខេហើយដល់ម៉ោងចេញលេងថ្ងៃនេះសិស្សទាំងពីរក្រុមហ្នឹងក៏នាំគ្នាវាយបតាយបតបគ្នាជាថ្មីដោយសូម្បីតែ Hyundai ដែលទើបនឹងត្រូវបានចូលមករៀននេះក៏ត្រូវបានគេបង្ខំឲ្យមកចូលរួមវាយជាមួយនឹងសិស្សដទៃទៀតដែរហើយគេអត់មានរៀនវាយនោះទេគឺចេះតែកិច្ចរហូតមកដល់ពេលនេះគេបានជួបជាមួយនឹងសិស្សម្នាក់ទៀតដែលមានឈ្មោះថា Hongju ដែលជាសិស្សល្អប៉ុន្តែត្រូវសិស្សដទៃទៀតបង្ខំឲ្យមកចូលរួមវាយហើយការវាយគ្នារបស់ពួកគេក៏ត្រូវឈប់តែត្រឹមនឹងដោយសារតែ Kwon Yok ផ្ញើសារមកកាន់ Inbom ថា
ឲ្យយប់នេះមកជួបគេពួកគេសប្បាយចិត្តមែនទែនពីព្រោះគិតថានេះគឺជាអាការល្អដែលពួកគេអាចធ្វើជាកូនចៅរបស់ខ្វិនយុគបានហើយចំណែកឯលោកគ្រូនាយកនេះវិញបន្ទាប់ពីពេលដែលបញ្យល់ទៅកាន់ហាជីនចប់អំពីឋានៈរបស់សិស្សនេះហើយគាត់ក៏សួរថាតើអធិការនៃមន្ទីរការពារការអប់រំហ្នឹងអ្នកផ្សេងទៀតកាលណាមកដល់ហាជីនថាមកតែគាត់ម្នាក់នោះទេលោកគ្រូយុនេះពិតជាបារម្ភខ្លាំងមែនទែនពីព្រោះថាសិស្សនៅទីនេះច្រើនហើយពួកគេសុទ្ធតែមានកម្លាំងខ្លាំងទៀតគាត់ថាគ្រូកីឡាគាត់ម្នាក់ដែលធ្លាប់ជាអតីតកីឡាករជូដូជំរឿសជាតិឯណោះគ្រាន់តែពេលហ្នឹងព្យាយាមខាត់ខាំងការវាយគ្នារបស់សិស្សពីរក្រុមហ្នឹងក៏ត្រូវបានសិស្សនៅគ្នាព្រួតវាយឡើងឥឡូវដាក់ច្បាប់ឈឺ2 ខែហើយប៉ុន្តែហាជីនថាអត់អីទេមិនបាច់បារម្ភពីគាត់នោះឡើយគាត់ចេះការពារខ្លួនហើយសង្ហាតបន្ទាប់ពីយល់ថាខ្លួនឯងចាញ់ទៅកាន់ក្រុមមួយទៀតហើយពេលនេះមួម៉ៅខ្លាំងមែនតើចឹងទៅក៏យកឲ្យអ៊ុនដេនិងហុងជូវាយគ្នាហុងជូដោយសារតែគេគឺជាមនុស្ស slow ចឹងទៅគេអត់ចង់វាយជាមួយនឹងអ៊ុនដេនោះទេក៏ប្រាប់ឲ្យអ៊ុនដេរុញគេឲ្យខ្លាំងមកអ៊ុនដេខ្លាចប្រមាណអ្នកនោះវាយដែរចឹងទៅក៏សុកចិត្តរុញហុងជូប៉ុន្តែនៅពេលដែលហុងជូដួលទៅក៏ប្រញាប់រត់ទៅមើលហុងជូវិញបន្ទាប់មកពួកក្រុម gangster នេះក៏ឲ្យហុងជូឈរឲ្យស្ងៀមហើយពួកគេវាយម្នាក់ម្ដាយធ្វើដោយហុងជូហ្នឹងគឺជាអាផ្ដាប់ដែលគេវាយដើម្បីវាស់កម្លាំងចឹងណានៅពេលដែលនរណាម្នាក់វាយទៅកាន់ពោះរបស់ហុងជូហើយហុងជូនិយាយបន្ទុកកម្លាំងដែលសិស្សម្នាក់ហ្នឹងវាយមកកាន់ខ្លួនហើយសរសើរថាអូយម្នាក់ហ្នឹងបកកាយវាយចេះវាយចោះអីចឹងទៅដល់ម៉ោងចេញទៅផ្ទះហុងជូដើរត្រឡប់ទៅផ្ទះវិញសឹងតែមិនរួចពីព្រោះគេមើលទៅហាក់បីដូចជាឈឺអួលខ្លាំងមែនតើអ៊ុនដេក៏ជួយជូនហុងជូត្រឡប់ទៅផ្ទះវិញហើយហុងជូក៏អញ្ជើញឲ្យអ៊ុនដេចូលមកក្នុងផ្ទះរបស់គេដើម្បីញ៉ាំអីលេងជាមួយគ្នាមកដល់ពេលនេះអ៊ុនដេក៏សួរទៅកាន់ហុងជូថាសាលានឹងអាក្រក់អញ្ចឹងហេតុអីក៏ហុងជូមិនបដូរសាលាមកទៅហុងជូថាដោយសារតែសាលាហ្នឹងគឺជាសាលារដ្ឋរៀនអត់ត្រូវបង់លុយម្ដាយរបស់គេគឺជាមនុស្សក្រីក្រគាត់ខំប្រឹងរកលុយមែនតើក៏រកអត់សូវបានច្រើនដែរចឹងគេអត់មានលទ្ធភាពដូរសាលានោះទេមានតែទៅទីហ្នឹងរងការប៊ូលីខ្លះខំរៀនខ្លះទៅពីព្រោះថាការសិក្សាគឺជាសង្ឃឹមតែមួយគត់ដែលគេអាចនឹងមានឱកាសចូលទៅដល់សាកលវិទ្យាល័យល្អរកការងារធ្វើដែលមានប្រាក់ខែចិញ្ចឹមម្ដាយរបស់គេវិញបាននៅថ្ងៃបន្ទាប់មកបាយថ្ងៃត្រង់អ៊ុនដេក៏ស្រាប់តែចូលទៅជេរសិស្សទាំងពីរក្រុមនេះដើម្បីឲ្យសិស្សទាំងពីរក្រុមនោះខឹងដេញខ្លួនគេហើយគេក៏រត់ចូលមកពួននៅក្នុងកន្លែងហាត់កីឡានេះដែលនេះគឺជាល្បិចដែលហាជីនធ្វើឡើងដើម្បីឃុំឃាំងសិស្សទាំងអស់នេះពីព្រោះគេចង់បដៅសិស្សទាំងអស់នេះចេញម្ដងហាជីនក៏ចាក់សោបិទទ្វារកន្លែងនេះអត់ឲ្យនរណាគេចេញទៅក្រៅបាននោះទេហើយថាចាប់ពីពេលនេះតទៅសិស្សទាំងពីរក្រុមនេះនឹងត្រូវរៀនចូលគ្នាហើយថ្នាក់រៀនរបស់គេគឺជាទីតាំងនេះតើទៅដល់ម៉ោងរៀនចប់បានពួកគេអាចចេញទៅក្រៅបានសិស្សទាំងអស់នេះខានមានដែលនរណាគេមកបញ្ជាពួកគេយូរហើយចុះទៅខំខ្លាំងមែនតើក៏ស្រែកជេរទៅកាន់ហាជីនវិញហាជីនថាបើសិនជាពួកគេទាំងអស់គ្នានឹងអាចវាយឈ្នះគាត់ម្នាក់ចង់ចេញទៅវិញក៏ចាញ់ភ្លាមនោះពួកគេក៏ស្ទុះគ្នាមកព្រួតទាំងអស់នឹងតែម្ដងផ្ដុំគ្នាមកវាយហាជីនតែម្នាក់ឯងប៉ុន្តែហាជីនគឺជាមនុស្សដែលបកកែខាងវាយអីនេះខ្លាំងមែនតើរហូតដល់មេពីរនាក់នេះដែលជាសត្រូវនឹងគ្នាឯងប៉ុន្តែសុខចិត្តវាយរួមគ្នាដើម្បីយកឈ្នះហាជីនម្នាក់ដោយពួកគេប្រើប្រាស់ទាំងអាវុធទៀតប៉ុន្តែចុងក្រោយពួកគេនៅតែអាចយកឈ្នះហាជីនបានដដែលអញ្ចឹងទៅពួកគេក៏នាំគ្នាបង្ខំចិត្តធ្វើជាអង្គុយរៀននៅទីនេះហាជីនក៏ទៅហៅលោកគ្រូម្នាក់នេះដើម្បីឲ្យគាត់មកបង្រៀនមេរៀននៅក្នុងបន្ទប់ហ្នឹងប៉ុន្តែពួកសិស្សនេះក៏នាំគ្នានិយាយថាពួកគេអាចយកសភៅមកហ្នឹងរៀនមកយើដោយសារតែមើលឃើញថាហុងជូមានសភៅស្រាប់អញ្ចឹងទៅហាជីនក៏ប្រាប់ឲ្យហុងជូសរសេរមេរៀនឲ្យត្រូវរៀនហ្នឹងនៅលើក្តារខៀននេះហើយគេកំណត់ពេល3នាទីឲ្យសិស្សទាំងអស់នេះចម្លងអ្វីដែលនៅលើក្តារខៀននេះដាក់សភៅរបស់ពួកគេប៉ុន្តែពួកគេក៏នាំគ្នានិយាយមកទៀតថាសូម្បីតែសភៅសរសេរឲ្យនឹងបិចក៏ពួកគេអត់មានដែរហាជីនក៏និយាយទៅវិញថាអត់មានបីអាសេអញ្ចឹងយកឈាមពួកឯងអាសេលើសភៅហ្មងហើយគាត់ក៏កាច់ដៃរបស់អ៊ីនបូមនេះដើម្បីធ្វើជាគំរូឲ្យសិស្សដទៃគ្រប់គ្នាគ្រាន់តែឃើញបាននឹងហើយអត់ដឹងបានបិចសភៅមកពីណានោះទេដកមកសរសេរយ៉ាងលឿនគ្រប់គ្នាពេល3នាទីក៏កន្លងផុតទៅពួកសិស្សទាំងអស់នេះសរសេរអត់ហើយនោះទេអញ្ចឹងទៅក៏ត្រូវបានហាជីនដាក់ម្នាក់ម្ដាយថែមទៀតនៅម៉ោងបន្ទាប់គឺជាម៉ោងដែលសិស្សទាំងអស់នេះត្រូវអនុវត្តផ្ទាល់ហាជីនក៏នាំពួកគេមកកាន់រោងជាងនេះដើម្បីឲ្យមើលឡាននេះលោកគ្រូនេះបញ្យល់មេរៀនហើយពួកសិស្សទាំងអស់នេះនៅតែអត់ស្ដាប់ដដែលចឹងទៅហាជីនក៏សួរទៅកាន់សង្ហាតនៅអ៊ីនបូមថាឡាននេះខូចហ្វ្រាំងហើយតើពួកគេនឹងជួសជុលវាដោយរបៀបណាពីនោះគេឆ្លើយមកវិញថាពួកគេអត់ចេះហ្នឹងអញ្ចឹងទៅហាជីនក៏រុញពីអ្នកនោះឲ្យចូលទៅក្នុងឡានហើយគាត់ក៏បើកឡាននេះយ៉ាងលឿនចេញទៅក្រៅដោយការដែលគាត់បើកនេះពិតជាលឿនកាច់កង់ធ្វើឲ្យសិស្សកំហុសនៅខាងក្រោយពីអ្នកនោះស្លាប់អាចខ្លាំងមែនតើហើយពួកគេក៏ស្រែកថាឲ្យហាជីនឈប់ឡានទៅប៉ុន្តែហាជីនក៏ញ៉ាំមកវិញថាឡាននេះឈប់អត់កើតនោះទេដោយសារតែហ្វ្រាំងរបស់វាខូចបាត់ហើយគាត់ឲ្យពួកគេជួសជុលមិនហ្នឹងពួកគេអត់ជួសជុលផងហ្នឹងបើពួកគេជួសជុលទៅគាត់នឹងឈប់ឡាននេះបានភ្លាមតែម្ដងគាត់ក៏បន្ថែមលបឿនកាន់តែលឿនបើកឡាននេះសំដៅមកកាន់ថ្នាក់នេះតែនៅវិនាទីចុងក្រោយគាត់ក៏ទាញហ្វ្រាំងដែលធ្វើឲ្យឡាននេះឈប់បកៀកទៅនឹងបុកថ្នាក់នេះហើយ
ตัวตอดเองจังเติบซอปีเนี่ยนักนองลาโนปูเกทูจัดไว้หาสดในการกล้านอกนี้แต่ได้ออซาโตตะการหาจินไว้เนี่ยกด first style ไอต่างอ้อเนี่ยดำใบตัวโยกาเชียบปีซอต่างอ้อโนหักใบด้วยชื่อสบายชันเหมือนกันสระเป็นทางไหนตลอดมาการโลกีแต่ในวันก่อนนังกรองการเงียบกอดกำปงแต่พี่เยี่ยมเสิร์ฟอัมปีประวัติระบาหาจินหายเคยทายประวัติระบาหาจินเนี่ยมินเละกำบังชราเหมือนกันโดยปูกอดกระดังไอแทหาจินคือจะไต่ตะเทียนปีแซมวยกาปีหมดในจำนวนตัวตลอดมาการสลายเรียนในวันหาจินก็ไอฮองจูล่างบ่อสลายเมเรียนหายดอกมาจิงเลยเนี่ยฮองจูก็ตระบานสังหารในอินบอมเนี่ยรกเรื่องดังใหญ่แท้ไอ้บ้านล่างเปลี่ยนเมเรียนปุยยังปนังก็ถ่ายล้อเชียงปุยยังไอ้อ๋อปัญหาเพื่อนหนูหาจินหมอกดอกก็แทะเกมาเจอแต่ถวยปุบูลีเนี่ยแรงเห็นรกเรื่องฮองจูเตียดในเป็นนี้หลังเงี้ยเธอหายมาเรียนระบาปุเก้ก็ตอนชอบได้อินบอมเปิดจะจ้องจ่าเจนปีสลานี้ดังใบตัวจูจมวยนักไอดอลระบาเก้ควันยกคลังเหมือนกันปัญหาโดยสารถนัดเนี่ยตระบานหาจูนจะสาวหายอ๋อจังเธอปุเก้อัดอาจเจนบานโนเตอินบอมให้นางสังหารกันนอกในโจประตูตักปีโปรตาจ้องตีนจำรังได้เนี่ยดำใบปราบังโอยนี่จ่าเจนปีถนัดเรียนนั่งตัวจูบไอดอลระบาปุเก้กำมงแต่พี่ยังตีนั่งตีนอัดบ้านโนเตเพลียมนู้อนเดก็หมอกดอตีเนี่ยปุเก้ก็นอกในชายอนเดเราเคยแท้อนเดมีนกำบัดยูเทเลทีมวยได้ปราเฟอร์จีตัวลวิดำใบมูลช้าจำรังได้ในจังบานบนต่อไปหลายมูลบานหายปุเก้เรียนไออนเดโจตะขนมถนัดเรียนไวโนเตไปปลุกคลายแท้หาจินซัวเตอร์หนังดังแท้ปีในบัตรหนาวยังเตอก็นอมอนเดเตอร์คลับได้ไตรหนวจีมวยนึ่งปุเก้ได้ในเวลาตัดดาวตีหนวอินบอมก็เตรียมการปรับไอดอลระบอกเกเพลียมตามมาดองแท้ในขนมถนัดนังมีนครูจำนวนทำไมหมกหายครูนังหมกไวถั่วแบบเซอร์เนตีนี่เองจังเตอร์หรือแบบในหายคนยกคลังคลังบันดาลจังเตอร์ก็โจตัวจูจมวยน้ำมัดแพกแกงสเตอร์ระบอกปุเกตัวอ่อนเนี่ยดำใบส้มเอามัดแพกแกงสเตอร์ระบอกปุเกตัวอ่อนนี้เตอช่วยปัญหาเกเตอร์หมดดำใบเตอจัดการครูนังสันในจำนวนตัวมวยเตียดซาปีเนี่ยตลอดหมกเว้นจับดำซาจมอดครูนิทาได้ตีระตับบองทอมระบอกปุเกหมกดาละลูกครูเนี่ยดึงเล่ยเมียนตะมวดเล่เตียดหายหาจินอัดควาลูเตก็จะจังหวะดำใบบากเฟียเนี่ยโรงแจมบองทอมระบอกปุซานี้หมกดาหายตาบันไดกลายหมกเตียตาปนอมันเนี่ยนั่งปัจจิหมกดาแมนจีมาโตโจหมกดาขนมในไตมาดองคนยกก็สตูหมกไวจมวยนางหาจินเพลียมไตมาดองดำใบบองหางอำนาจระบอกเกทาเกโนเตคือจีไหนได้กรุบกรองทอมเนอร์สลาเนี่ยไวจอล้างคนยกก็เลิกหาจินบอมรองหนังจับเบาด้วยขนมกระลาการมองกันต่อเนี่ยหาจินะเกอมีควาโลเตยกได้หมกดะกงบาโคลนไอเฟอร์โดยจิเดจังอะเนเปดาคนยกเบาเกเตอร์เกเฟอร์ปดเชียสลับเนเปละเคยหาจินเล่นกำลังแบบหนึ่งปุสโตตาต่อเนี่ยก็นอกเนโฮกันเจียวอซาโตแต่การในมาดูระบบปุเกทาปัจจิปกายแมนแต่ปันนังอะพีเบียเลยมีนไอเฮียนจองฮับจมวยนงปุเกตีไรปุเกก็นอกเนี่ยแต่ได้นังโฮกันเจียวชมูระบบคนยกปัญหาเพลียวหนูปุเก้ก็นอกในชบไว้ในซาตาเนี่ยได้โจรนเตะได้น้องโฮชมูระบอกคนยกจมวยน้องปุเก้ได้คือเจี๊ยหาจินโดยตามปัตเตอร์ต่อเนี่ยการได้คนยกอาชมขนมสลานิบานะก็เหมือนจีเรื่องใจดอนโนได้คือกรบอย่างหาจินเรียบจอมมอกคือดำใบเอาปุเซอร์ปีเนี่ยหนูมีหลักการบานใจตะกร้าหาจินหมกขนมถนัดเนี่ยดำใบอากอดไว้หาจินในตัวใส่เพื่อชื่อกำรวยสอดไตเตียดเหมือให้นาเปเนี่ยหาจินก็ไว้คนยกหลังตรมคนยกก็ใหญ่แต่เว้นจากดื้อแท้สบายใจแต่หายแต่ติดปะโปรแกงสเตอร์บอกเกมบอกดอตีนี้ฮะหาจินคือเรื่องแต่จับหมองแต่หาจินอัคลายโนเตก็จับจองคนยกช่วยนั่งกับไอเนี่ยหายโอเคตะมุกทนะดำใบตัวจูบช่วยนั่งกรมแกงสเตอร์ต่างอ่อนหนูโดยมินจรานเมนเตน่าดอกเนี่ยหายโปเกมินสดสังแต่อาวุธกรุบได้เตียดผองสำหรับเป็นต่างๆในคลองตัวนะเว้นนี่คือจะการวิธีสูดแดงดาวมวยโดยเป็นเนี่ยโลกีเต้นั่งโลกังสุกกำปงแต่สูดแดงดาวเนี่ยได้โลกีเต้แท้มนตรีการปีศาจออบรมระบอบโลกการสุกเนี่ยโยกอัตไตตะตะเฮียนแผนเงียปีศาจไอบานนั่งหมดเฟอร์จีมนตรีระบอบกวดนะแจกใบไอจานจังอะคือหักใบโดยจีโยกแต่เอาเฟอร์ตัวรณกรรมซะเองจังปัญหากวดก็ประกายหมกเวนแท้ในขนมสลาซะไวขี้ตาระโหดหมกหายกลัวปลาตะปีสมใดในการอบรมแต่การซะวิมสดับเวนผองจังดาวเปลเวใหญ่ได้ปุยยังตระปราอำเภอหังซะดำใบเฟอร์จีวิธีปดาวซะมาดองตลอดมาการสลายเรียนในวันหาจินก็รุนเอาควงยกเติมมาแข่งไปโปรแทบนไตเตียนั่งมีการไว้ขี้นี้หายเกอัดช่างเอาควงยกเนยกระไรดอกกรุธนานี้เตอเกไว้จอมโนเตสระไตเตียนกเนื้อรมปวนเมื่อเนยกระบายหนังได้ไปโปรช่างดังมันเดินทาแต่หาจินปัจจิคลางโดยมอร์ไว้ได้เกณฑ์ใหญ่แม้นหรือก่อนหาจินก็ใส่ดาตะปูแกงสเตอร์ต่างอนุแทนี่คือเจสลาเรียนคือจะตีกระไรในสมกดำไปตัวการอบรมปุไอเนี่ยมันแมนจิซาโนเตจังกอดมีสัดโจลมกโนได้ตายบ่สันอยู่ปุไอจองโจลมกฮะปุไอเตอร์ฉลองกัดขยมสันหายบ่ปุไอโจลมกหายกลมทาขยมมันปันไหนดอกปุไอเนี่ยปุแกงสเตอร์กิมีคณิชรันจังอ๋อจังตะปุเกอเมคลายโนเตก่อนนอกเนี้ยพลอระบองโจลมก
ប៉ុន្តែមិនដូចអ្វីដែលពួកគេរំពឹងទុកនោះទេគឺហាជីនខ្លាំងលើសពីអ្វីដែលពួកគេស្មានដល់ទៅទៀតដោយវាយទ្រាំសូម្បីតែ Meganster ធំម្នាក់នេះ Meganster ហ្នឹងនៅពេលដែលទ្រាំបែបហ្នឹងហើយចង់ចូលឡានរបស់ខ្លួនឯងដើម្បីគេចចេញពីទីនេះវិញប៉ុន្តែត្រូវហាជីនឡើងទៅលើឡាននេះវាយបំបែកកញ្ចក់ដបូលឡានហ្នឹងហើយចាប់ទាញអាប៉ែហ្នឹងឡើងមកលើបុកក្បាលជាមួយនឹង windshield ឡាននៅពីមុខនេះដែលធ្វើឲ្យគ្រប់គ្នានៅពេលនេះទ្រាំងើបលែងរួចតែម្ដងហើយពួកសិស្សទាំងអស់នេះពិតជាសឹងតែមិនជឿនៅអ្វីដែលពួកគេឃើញទាល់តែសោះហាជីនដើរសម្ដៅទៅកាន់ក្រុមសិស្សនេះហើយពួកគេពិតជាភ័យមែនទែនក៏នាំគ្នាលុតជង្គង់ចុះដើម្បីសុំឲ្យហាជីនកុំធ្វើបាបពួកគេទៀតអីពួកគេដឹងខុសហើយហាជីននិយាយទៅវិញថាអ្នកដែលពួកគេត្រូវសុំទោសហ្នឹងមិនមែនជាហាជីនខ្លួនឯងនោះទេគឺត្រូវតែសុំទោសហុងជូជាសិស្សដែលមកសាលារៀននេះដើម្បីតែចង់រៀនប៉ុន្តែត្រូវពួកក្រុមជើងកាងនេះធ្វើបាបរហូតអត់ដែលមានឱកាសរៀននោះឡើយពួកគេក៏នាំគ្នាប្រញាប់ទៅសុំការអភ័យទោសពីហុងជូយ៉ាងលឿនហុងជូជាមនុស្សដែល slow អត់ចង់វែងឆ្ងាយអីនោះទេគេក៏និយាយថាអត់អីទេហាជីនក៏សួរទៅកាន់គេថាតើឯងពិតជាអត់អីមែនឬបែបនេះហើយក៏រំជួលចិត្តរហូតដល់ថ្នាក់ហូរទឹកភ្នែកតែម្ដងចាប់ពីពេលនេះតទៅយើងឃើញថាសាលានេះមានការប្រែប្រួលច្រើនមែនទែនដោយសិស្សដែលមករៀនហ្នឹងគឺសុទ្ធសឹងតែជាសិស្សដែលចង់រៀនពិតប្រាកដហើយពួកគេពិតជាយកចិត្តទុកដាក់នឹងអ្វីដែលគ្រូបង្រៀនយ៉ាងខ្លាំងដែលធ្វើឲ្យហុងជូដែលក៏ជាសិស្សល្អម្នាក់ស្រឡាញ់ការសិក្សានេះរៀនទាំងសប្បាយរីករាយនៅជុំបន្ទាប់មួយទៀតលោកកាងសុកក៏ធ្វើសន្និសីទកសែតមួយដែលគាត់ប្រកាសថាចាប់ពីពេលនេះតទៅគាត់នឹងចេញញត្តិច្រើនទៀតដើម្បីកែប្រែទម្រង់សាលាផ្សេងដោយសិស្សដែលចូលទៅរៀននៅសាលាណាមួយគឺមិនត្រូវមានសាក់នៅលើខ្លួននោះទេអត់ឲ្យជិះម៉ូតូចូលសាលាអត់ឲ្យជក់បារីហើយសិស្សណាដែលបង្កើតបាក់ពួកក្រុមជើងកាងឬក៏ចូលជាមួយនឹងក្រុមជើងកាងនៅក្រៅសាលាអីក៏ដោយពួកគេទោះបីជាអត់ទាន់គ្រប់អាយុក៏ពិតមែនណាតែនឹងត្រូវយកទៅផ្ដន់ទានទោសដូចជាខ្លួនឯងហ្នឹងគឺជាមនុស្សពេញវ័យដែរអញ្ចឹងនៅចំបន្ទាប់មួយទៀតលោកកាងសុកមកបញ្ជូនជាមួយនឹងកូនចៅរបស់គាត់ទាំងពីរនាក់នេះដោយអូនដេមកចង់ក្លែមលុយវិមេរបស់គេវិញដល់គេថាការពេលដែលគេចោះទៅបំពេញបេសកកម្មនៅវិទ្យាល័យគុណ High Tech ហ្នឹងគេអស់លុយច្រើនមែនទែនពីព្រោះថាស្បែកជើង Air Force របស់គេត្រូវបានសិស្សដទៃទៀតយកទៅហើយគេក៏ចាយលុយអស់ច្រើនដែរទៅលើការបង់ថ្លៃការពារខ្លួនឲ្យសិស្សដទៃទៀតកុំវាយគេនៅពេលដែលលឺចំនួនលុយសរុបចេញមកលោកកាងសុកគាត់ឡើងល្ងិតមកតែម្ដងពីព្រោះថាវាពិតជាច្រើនមែនទែននៅជំបន្ទាប់យើងឃើញថាលោកគីតេក៏កំពុងតែព្យាយាមស៊ើបអង្កេតបន្ថែមទៀតអំពីហាជីនដដែលហើយលើកនេះគាត់យករូបថតទាំងអស់នេះមកមើលដែលជារូបថតរបស់ហាជីនហើយនឹងលោកកាងសុកទៅចូលរួមពិធីបុណ្យសពរបស់អាយូនហើយអាយូនអ្នកនរគ្នាដឹងថាត្រូវជាអីជាមួយនឹងហាជីនអត់នារីម្នាក់នោះគឺជាភរិយារបស់ហាជូននឹងដល់គ្នាភាគ2សូមស្លាញ់តែត្រឹមនេះសិនហើយមុននឹងបញ្ចប់វីដេអូនេះទៅខ្ញុំក៏ចង់អរគុណជាពិសេសទៅកាន់ប្រិយមិត្តម្នាក់ដែលមានឈ្មោះថាសេងកញ្ញាផងដែរដែលគាត់បានធ្វើការឧបត្ថម្ភជួបគ្នានៅវីដេអូបន្ទាប់បាយបាយ